เราทำมีวัฒนโตอายุวันเนาสุขังเปลี่ยนโตตลายเวียนบวนประกาคืออายุมวยวันนักมวยสุขะมวยเปลี่ยนมวยเทวันโตโจจมรงจมเริญเกิดเรียนดอประกาศมากรุปรังนั่งจมเริญเกิดเรียนดอออกโดยอริยสัจจุนพุทธบริษัททั้งออกแต่บางจุดจุดที่นองติดบนไปจักสิมาในนองเกิดนี้กรมทรัพย์ในประเทศพิษณาและนำกันามาเพียบางประตูเสียในประเทศในประเทศพิษณาปีดุจีนมนดังเรื่องราวเจริญวัฒน์โยมสมบัติประเพณีจุลปาปกนานอโลสาธิจุลพุทธบริษัทหลายประโตพุทธาเยอะไกลไปตุมนไตรกาบพอติสนาได้ตัดได้เติมหายเรียนการจรวดตัวตัววัดหาในยุคเป็นบทบาทยังจินดาบลีได้ยธาธิบายขอนาได้ก็ต้องจะมีบัตรบังหรือก็มันบางเตยสมเด็จสมดองก็ตามเตยจัดระบอบโลกุโสเมตตาทันเตยไทยตุลภูกยมกะนามาเทียบที่จะสำใจประทอดติสนาโสปกินโกนกำลังโกเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยมกะกะมาโสนมัสการไหว้กุมถึงพวกสมบัติประเสริฐอย่างนี้จักรวาลสมาสามคนเจียมจักดาวใจโกรประกาศปียมกะกะมาโสลบประสมอดกายไหว้กุมถึงพวกประโคอย่างปีประกาศคือบางดาวพระปริยัติข้อมวยนั่งปนปลุกปัตระข้อมวยดาวเสกรุปกาติใบยมกะนาโสนมัสการไหว้กุมจมโพปสังเจปัญญเทศประสาทยังปีประกาศคือบางดาวพระอริยสังมวยสัมเตสังมวยดาวเสกรุปรัตนัตยัสสานุพีเวเนียโดยได้เชียนุพีได้การได้ลงปีวัดนมัสการโตมคุณพระไตรรัตน์ช่วยเป็นปัจจัยรักษาประกาศนาโลกศาสตร์จึงพุทธบริษัทหลายหอยบ้านยุบแต่เนื้อใส่ซับนั่งติดใจจมราเชียดิรัตตาริเตออีเต่าปรังทอมยังติดสามดีลมดับมันรอบอมปีบัดนมัสการลิยมตะกะนามาเทียโตมดึกลาวจะตะกะพอติสนาเยอะมาตำนายในตอนนี้ปทอติสาพนองเป็นนี้คือจำเป็นจอมปีตุจีนยมปีกาก็การกำเนิดได้เข้าจะพูดสัตว์ระบบพระสมมาสัมพุทธบรมครูยืนประพุทธยืนนั้นลงเรียนเยี่ยมหาประสมณะอุตตมต้องสหดังหลายมหาจารหันสมมาสัมพุทธบางในบางตรัสดังเทียบประพุทธนี้ตาลุกรักดังในสายสาธุชนพุทธบริษัททั้งหลายบุคคลนองโลกโคดมนามปีหลอกเนตกรรมหลอกไอ้นอกโดยสร้างอิปราเย็นคลาเย็นหอกคลาหรือกับดาวเด็กน้อยจิ๋วคลาหรือติดคลองไปตรอยทางหายเติมตรอยทางนี้ดอยตุคลาดอยปาลคลาดอยกระโนดคลาหรือกับดอยโตคลานั่นเป็นคลองจังยังนามเป็นประพุทธบรมครูและพระองค์บางคลองกัด
នៅក្នុងសង្សារវដ្តចេញចារហូតដល់បានត្រាស់ដឹងជារហន្តសម្មាសម្ពុទ្ធនោះគឺមិនមែនបានឯងទេគឺលោកបានបំពេញនៅបារមី10និងលោកបំពេញបារមី10គឺមានទានមានសិលមាននេក្ខមៈបញ្ញាវិរិយៈខន្តីសច្ចៈអតិដ្ឋានមេត្តានិងឧបេក្ខានេះបារមី10នេះឥឡូវសូមកែគុណជាថាបារមីនេះយើងទាំងអស់គ្នាសពថ្ងៃវាច្រើននាំគ្នានិយាយខុសខ្លះត្រូវខ្លះនិយាយមិនត្រូវតាមទំនោរធម៌ខ្លះទៅយល់បាលីទៅនិយាយទៅខ្លះមិនយល់ទេនិយាយតាមនិយមន័យអញ្ចឹងសូមបញ្យល់ជាថាបារមីយើងច្រើនទេជួនកាលទៅគេឃើញនរណាម្នាក់ជាប់រូបទៅគេហៅអូបារមីដែរបារមីអង្គនេះបារមីអង្គនោះចឹងទៅនឹងច្រើនទៅលើខាងលោកយាយហ្នឹងគាត់តែកន្លងនឹងនិយមថាអញ្ចឹងគេច្រើនតែប្រើកំណត់ទៅបារមីបកូបកែវឬក៏បារមីនេះបារមីនោះចឹងទៅហើយគេតែតែមានរូបស្នងមានជាន់រូបអីចឹងទៅឬក៏បោះនឹងគេច្រើននិយាយចឹងនឹងភាសាដែលធ្លាប់និយាយតទេតែរឿងពិតវាថាបារមីនេះមិនដូចនោះទេញាតិញោមពុទ្ធបរិស័ទទាំងឡាយបារមីនេះគឺល្អណាស់បារមីមិនដែលជាតួទេវតាមិនដែលជាតួព្រហ្មមិនដែលជាតួមនុស្សឬក៏មិនដែលជាតួសត្វបុគ្គលទេបារមីនេះជានាមធម៌ណាប៉ុន្តែយើងមិនយល់យើងដាក់ទៅលើរូបធម៌ទៅឥឡូវសូមប្រែជាបារមីសម្បណ្ណោអទេវសោភគវីត្រាស់ដល់មានលោកធាននៃយើងនឹងទ្រង់បានបំពេញបារមីគឺទានបារមីទានណាការឲ្យទាននឹងជាតួបារមីសីលបារមីនឹងការសមាធិសិលនឹងជាតួបារមីនេះបារមីទានដល់ឯងបារមីសិលហ្នឹងឯងនេក្ខមៈបារមីគឺការចេញពួរការចេញពួរហ្នឹងឯងជាតួបារមីនេះសតពធណាបញ្ញាបារមីបញ្ញាការយល់ដឹងខុសត្រូវស្គាល់ហេតុស្គាល់គុណស្គាល់ទោសដែលខំប្រឹងសិក្សាទៅរៀនទៅលោកទៅខខំប្រឹងស្ដាប់នៅពធសន្តិនៅពធភាវនានៅពធចម្រើនកម្មដ្ឋាននេះបញ្ញានឹងឯងជាតួបារមីបញ្ញាសុទ្ធវិរិយៈសេចក្តីព្យាយាមវិរិយៈបារមីដែលព្យាយាមប្រឹងប្រែងបំពេញកុសលលះបង់អកុសលដូចជាញាតិញោមពុទ្ធបរិស័ទទាំងឡាយបានខំប្រឹងព្យាយាមលះបង់នៅបញ្ញវរិយទាំង5បញ្ញវរិយទាំង5នោះ1សម្រាប់សត្វ2ដោយក្របទី3ប្រព្រឹត្តខុសនឹងការ4ពុទ្ធខកុហក5ផកតបៈដោយយល់ឃើញនៅបញ្ញវរិយទាំង5នេះនាំសត្វឲ្យបានទុកក្នុងសង្សារវដ្តសត្វណាដែលបានបំពេញបំពត់បំពាក់នៅបញ្ញវរិយទាំង5នេះធ្វើឲ្យច្រើនហើយស្លាប់ទៅកើតក្នុងនរកប្រេតអសុរកាយទេរិឆានដល់សេះសល់ផលកម្មពីនោះមកកើតជាមនុស្សអ្នកដែលសម្រាប់សត្វច្រើនពេលជាតិមុនជាតិនេះគឺមនុស្សនឹងឈឺច្រើនមានអាពាធច្រើនកើតរោគច្រើនហើយស្លាប់ពីក្មេងនឹងទៅបាណារិបាបាទធានអ្នកមកកើតជាមនុស្សនឹងចិត្តតែក្រចិត្តតែបាត់បង់នៅវត្ថុចិត្តតែបាត់បង់នៅទ្រព្យដោយពីរឹបអូសដោយពីចាប់យកដោយចោលទៅប្លន់ដោយចោលទៅលួចឬក៏គ្រឿងវិឆេទផ្ទះឬក៏លេខកណូតលេខកប៉ាល់ដែលហេតុណាមួយនៅវាក្រអញ្ចឹងនឹងទោសអធិទានអ្នកហើយបតុកាមេសុមិច្ឆាចារៈការប្រព្រឹត្តខុសក្នុងកាម
năng là cao cho mà đâu năng khơi vì cầm nào bà sân cho mình khơi một vì cầm nào thì cao cho mà đâu sụp bô đôi sụp sầu miền kế biệt miền gì rục quân trào của nơi sọc ma miền lương sọc nông từ căng tì na miền lương tì nông mình sẽ chọc mình sẽ ọt mình sẽ hỏi thì như cái tu là có sơ cảm về số để đánh nô thì buồn một xa việt tệการยี่ก็นี่การเกี่ยวมโนเราพูดละกี่พอกี่เบากี่ประโคกี่ประกายกี่บ่มปลากี่นี่ยี่บ่มบะบ่มไปเพื่อไปเอาแต่คอยยั่วคอยเทยั่วอับเอาสิไรเพราะพระจะสับสังฆ่าโดยซาสเตยแต่ปนังไอเฮ้ยปีพรามโทรามีไรยะมัจจปมาตรฐานะการพักษานั่นก็เกี่ยวปีบริบูรณ์เบิกการจำโดลงมาดูลงงอัปปัญญาเย็นพออามเจ็บจับตรงไปดอกเพลิงลงเพลิงพอขบเรียนเป็นตุสำหรับจบนงนาอับเสเรียนอยู่เติมกิทาเรียกหัวชุดทะเลเลยดังไอเติมเทียนตลอดมนุษย์มากนัดบัดมากนัดมนุษย์มากนัดมอยมากนัดนั่นแหละมนุษย์มากนัดมอยมากนัดเชียร์มากนัดชวนมากนัดแล้วก็ชวนต้องออกมาแล้วนี่ตัวโซดาได้แบบคนโยนคืนแบบฟันบริเวณไอ้แบบพ่อเวียนนอมีบางตกโดยนอหายเขาก็คอมปรังเชียเยี่ยมเลี้ยบังนะเลี้ยบังฟันบริเวณจำปรามนั้นคอมปรังผมปิ้งในสลับบาร์ไปเรียกเชียเยี่ยมผมปิ้งสัลคอมปรังน้ำเย็นปากควาลเตตัดเย็นจีบัดตกงันเหยาะระบอบนาไตสาคอมปรังรกซีจำจีบัดกระจายได้กับกอบจัวรอลีไซลูโดยคุยปลายสอบยางแต่มันเย็นผมไปผมบอกให้เต้เคยสร้างกำลังมองกำลังมากให้สำแดงตัดจัดหมอกตรังนั่งแค่เยอะมาไหมมันเอาเมียนตัวพลอนหรือกับมันเอาโก้บางเมียนได้แต่มวยบางเมียนบางคนแต่มวยคอมปรังแทนตัวมันจะสำเร็จนั่นเองบางปีนั่นก็เอาที่ระยะบาร์ไปบางปีในการเยี่ยมเปียกปิดอดเยี่ยมเยี่ยมพอที่เยี่ยมเลี้ยบังหนักล่างหลังได้หลังบ้านหลังบ้านมอดเชิญเสียเฮ้ยเย็นตกเย็นอดทาบอลล่างกับกอดจะแต่อันตังสลาอันเลยเยี่ยมจะน้อยรอดมามัดตายมาเมามาบาดเสียเนี่ยนั่นก็ให้วิริยะให้ตอมรามเย็นทับการได้ยืนคอมปรังเลี้ยบังอาตุสลดโกให้คอมปรังบ่มปิงปุสลดโกเสียงไงเสียงยกปัตนาคือตะนังไอ้จะให้ถ้าบ่มปิงวิริยะบารมีนี่นั่งวิริยะบารมีให้คันไปเสจะคันไปเสกได้อัดหมดเนี่ยอัดรอมอ่ะคันไปอัดรอมสหรมไปคันอัดมันคันเลยบางเย็นคันมาดองสดายนะเดินคำตบดาวหนังไงมายกไว้ก่อนสดายเลยแต่ทำคือสดายถ้าแต่จะทำนอสกอดอัดหมดตร่อมนั่งกำพันมันเอาสารหลังบ้านให้แบบคนจานเปล่าเปรียบได้งาเอาไว้เดี๋ยวเธอเขาให้ใจเพื่อเลยจ้าแต่เล่นเพื่อครอบเพื่ออะไรไอ้เล่นทำยังไม่ได้ไอ้เล่นตาท่อมยังไม่ได้อัดหมดเยียนซีอัดซีถอมอัดก็ไม่คือเราซีไอ้จิตจำจิตบัดตามสมาอาชีพนั่งอัดบดนั่งโลกก็ทอผมไปเปรนาก็เบียนเลียบเปรคลาก็อัดเลียบเปรคลาก็เบียนยั่วเปรคลาก็อัดยั่วเปรคลาก็ต่อตาเปรคลาก็เกนันทีเปรคลาก็ชื่อเปรคลาก็ฉี่ยอดหมดโดยเย็นโยมกันเสยยังน้องนายอปอสัตว์คือยังนาก็ได้เติมน้อยได้เนี่ยเติมปรามเนี่ยเติมปรามเนี่ยเติมใบเนี่ยเติมใบเชี่ยยังบ่มเป็นยังให้ขันใส่อดบดเย็นไอ้คืออดบดเฮ้ยเนี่ยกันเติมต้องอ้องดอนเย็นขันไปที่เติมหัวยี่ปังเต็มบ่าวใช่อ้อเฮ้ยใช่นั่นไม่ใช่เติมอ้องใช่กุศลทอดอกตัวในไงอาจจะปักขาว
ឆេះកុសលធម៌ហើយតែឆេះកុសលធម៌ហើយបានអីទីពឹងទៅដោយតែអកុសលធម៌អញ្ចឹងតែត្រង់ចេះខន្តីអត់ស្វិតមិនឲ្យឆេះកុសលធម៌ដែលខ្លួនបានធ្វើហើយត្រង់នឹងឯងហៅថាខន្តីបារមីដូចយើងធ្វើទានអញ្ចឹងធ្វើទានមិនធម្មតាទេទានយ៉ាប់តាដូចជាសីមាយ3ថ្ងៃ4យប់3ថ្ងៃគឺថាប្រើពេលវែងណាស់ហើយដល់ប្រើពេលវែងមនុស្សក៏ច្រើនអាកាសធាតុម្ដងក្តៅម្ដងនិយាយម្ដងភ្លៀងគោម្ដងស្ងួតរាំងឬម្ដងមានទឹកម្ដងអត់ទឹកម្ដងមានបាយម្ដងអត់បាយម្ដងបាយឆ្ងាញ់ម្ដងបាយខៅអញ្ចឹងហើយបើយើងអត់មានខន្តីទេចិត្តយើងវាវិលតាមបាយឆៅដែរវិលយ៉ាងម៉េចពេលណាបាយនឹងវាឆ្ងាញ់ទៅចិត្តនឹងវាវិលក្នុងបាយឆ្ងាញ់ដល់ឆ្ងាញ់វាសបាយនេះសបាយបាយឆ្ងាញ់នឹងអត់ខន្តីទេហើយដល់តែបាយនឹងឆៅចិត្តវាវិលទៅក្នុងបាយឆៅវិញកើតក្រៅកាហាយទូម្ដងអញចេញលុយមកកដោពីកដោគ្រាន់តែដាំបាយប៉ុណ្ណឹងមកចឹងនេះខំចំភៅខំបែកចានខំនឹងជាងលិចចិត្តខំចឹងបានវិវល់តាមដឹងតើអត់មុតបន្តិចរៀនខន្តីអំណត់មុនធ្វើបុណ្យណាប្រពុតឲ្យយើងរៀបចំខ្ទង់ចិត្តមុនមកហើយនេះរៀបចំខ្ទង់ចិត្តតែអញធ្វើបុណ្យថ្ងៃស្អែកមកយកថ្ងៃត្រូវប្រើចិត្តយ៉ាងម៉េចនេះគិតទៅហើយតែយើងអត់បានគិតទុកនឹងគេហៅទម្លាប់ចិត្តយើងវាមានទម្លាប់កៅធ្លាប់ចិត្តវាធ្លាប់ហើយពេលតែធ្លាប់វាស្មើនឹងញៀនណាស់ណាស់ញៀនស្រឡាញ់អត់ឈប់ដឹងខ្លួនឡើងស្រឡាញ់ហើយស្រឡាញ់ទៀតហើយស្រឡាញ់ហ្នឹងវាទៅច្រើនទៅស្រឡាញ់វាច្រើនរឹតទៅច្រើនទៀតណាស់ខ្លះញៀនខឹងបើមិនបានខឹងមកចិត្តអ្នកលោបលឹមឡើងបើកភ្នែកឡើងលោអានឹងញៀនខឹងបានលោបានត្រួតត្រាគេមកចិត្តទេគេធ្វើល្អសោះប៉ុន្តែតតដើរទៅត្រួតគេមកមិនស្អីនឹងញៀនណានេះចិត្តនឹងទម្លាប់ដល់ចិត្តយើងមកធ្លាប់រវងម្ដងខឹងម្ដងស្អប់ម្ដងខឹងម្ដងស្អប់អញ្ចឹងទៅយើងមិនបានគិតដល់ពេលថ្ងៃបុណ្យនេះយើងបំពេញកុសលទៅអារម្មណ៍វាមកជាគ្រូអារម្មណ៍ខ្លះធ្វើឲ្យយើងត្រូវចិត្តអារម្មណ៍ខ្លះធ្វើមិនឲ្យយើងត្រូវចិត្តអារម្មណ៍ណាដែលធ្វើឲ្យយើងត្រូវចិត្តអារម្មណ៍ហ្នឹងវាសប្បាយស្អាតស្អាយទៅអារម្មណ៍ណាដែលវាមិនធ្វើមកត្រូវចិត្តអារម្មណ៍ហ្នឹងមិនសប្បាយទេហើយដល់ចិត្តវាស្លប់ខំស្លប់សប្បាយមកទាំងអស់តែមកទាំងអស់ខូចបុណ្យខូចកុសលខូចបុណ្យខូចកុសលហើយចឹងបានយើងសេចក្តីដំណើររឿងមួយយកមកបញ្ជាក់ក្នុងរឿងបារមីតែមិនមែនជាពុទ្ធទេនឹងរឿងនគរសាងធម៌នឹងគេហៅទម្លាប់ចិត្តយើងមកធ្លាប់មានស្ត្រីម្នាក់ស្ត្រីហ្នឹងឪពុកម្ដាយហ្នឹងរកទីចិញ្ចឹមជីវិតដោយការជួយឆ្នាំងលូកធ្វើឆ្នាំងលូកដុតឆ្នាំងចៅកូនស្មូនឆ្នាំងហើយយើងជារិកាហ្នឹងពេញកំមុំហើយនៅចាំព្រះនឹងឪពុកម្ដាយនៅទេដល់សម័យថ្ងៃមួយមានបច្ច័យពុទ្ធមកបងលោកធ្វើគាត់ទៅខ្វះដីស្អិតណាដល់ខ្វះអញ្ចឹងក៏មកបិទបាតផ្ទះនាងហ្នឹងហើយនាងហ្នឹងនាងមិនបានប្រុងប្រៀបផ្លូវចិត្តទម្លាប់ចិត្តហើយទម្លាប់ចិត្តខ្មោចខ្មាញ់ចងចើមនេះចិត្តហ្នឹងខ្មោចខ្មាញ់ចងចើមបានន័យថាខឹងច្រើនទោសៈច្រើនអន់ចិត្តច្រើនហើយមិនចូលចិត្តក៏ច្រើនដល់ព្រះអង្គនឹងមកបិទបានមុខផ្ទះនឹងលោកមិនមាត់មិនកយទេលោកនៅស្ងៀមឈរមិនបានទៅសន្មហេស្ងៀមលៀងនំខ្នក់ខ្មាញ់ក្នុងចិត្តមិនឈរអីទេមុខផ្ទះឯងនឹងទៅណាទៅណីទៅនេះចិត្តទាំងវាមកវាធ្លាប់ទៅអញ្ចឹងកាយចិត្តល្អរទាំរញ៉ាំរញ៉ៅមិនចេះទួលគៀវហើយចិត្តវាធ្លាប់អញ្ចឹងដល់ពេលប្រសង់មកវាធុញវាធ្លាប់អញ្ចឹងវាចេញនឹងមកមានចេញខន្តីណាអត់ដែលខន្តីក៏មិនធ្លាប់ខន្តីចេញដល់ចេញមកចិត្តល្អម្នាក់ឯងនៅស្អីមិនព្រមទៅតាមមើលទៅប្រហែលជាចង់បានដីឥដ្ឋហ្នឹងហើយឯងមិនឲ្យបែងព្រមទៅទេតាមមើលទៅហ្នឹង
mà từ mình cao đấy chẳng phải từ sắp chẳng có ta oi đây mà đông thôi riêng pha đây mà đông đó á do ta đặt trong bán bên đã từ đôi là oi đã và chuột và sống đã thôi từ là lạc đâu còn nơi từ mục từ mọt tập kia đấy tay tập kia chẳng đọc về phải chơi cái phút ban đây ăn nâng hỏi có bọn tơ liền nâng đó dù xong khá tôi làm tới ban cao đã cao chiều mà đồ nâng liền lẹ cả nạ tầm bắt màu tỏ tầm lọp khăn cái nhây nâng cái bàn tay màu về tranh chỉ rụt hiệp bè tầm đây là cầm tầm đây là cầm ca oi đông ấy đông ăn nâng về chia của so là thôi con này chất thân chất on nâng về tua mà nô cam nâng về chia tua a của so màu tiệm bốn màu tiệm ba nhưng nâng ca là mô mi lẹ cả năng khóc khi pram chẳng thì môi đầy điên nhây đàn móc nhây đầy trong nơi dương Phật ngay nâng viên nhạc nhây đầy đấy chắc bà ban nhây đầy ấyជួយស្ដាប់ធម៌ទេសនាផងកុំឲ្យជាក្រោយលោកយាយតទៅទៀតកើតមកញ៉ៃដៃហើយមិនបានជាញ៉ៃដៃមកពីកកាយដៃទាំងខំដៃនឹងបកេមកកេទាំងខំមកដៃនឹងបញ៉ៃហ្មងទៅហើយស្នេហ៍យើងសលៀកកើតមកសលៀកសលៀងសលេសលើសលៀងហ្នឹងបាននៅតែផ្នែកយើងមើលគេចំមើលទៅកើតឃើញជាលិចបើចង់មើលយើងអញ្ចឹងក៏ដាក់ផ្នែកទៅណាបានមើលមកចំសលៀងហ្នឹងមកពីសឡក់លោកទៅនាំនោះធ្វើទៀនណាធ្វើទៀនទាំងសឡក់អញ្ចឹងបានផ្នែកសលៀងមកហើយចំោះនាងនឹងប៉ោងដោយគ្រូសោអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយប៉ោងដោយគ្រូសោអញ្ចឹងមើលគ្រូសោមិនប៉ោងអញ្ចឹងហើយចេញរៀងកាឡាកតេកតឹបមហេអញ្ចឹងនឹងមកពីចំោះជំនាន់នោះដែលដាក់បានលងគឺមហេចំោះហ្នឹងវាញាក់ទៅពេញចិត្តនឹងកុសលធម៌នេះយ៉ាប់ដែរហ្នឹងហើយរាងកាយរបស់នាងអាក្រក់ណាស់កងែកកងក់រដេករដុកហើយណាឃើញមុំចូលចិត្តដែរអត់ចូលចិត្តទេប៉ុន្តែដែលសារនៃសង្ឃដុំដីសម្ផស្សនាងដូចជាសម្ផស្សទឹកចេះតែវិញអ្នកឃើញស្អប់ប៉ុន្តែកំប៉ះតែប៉ះស្រឡាញ់មិនភ្លេចទេបងបាត់តែឃើញអញ្ចឹងទេដល់នាងធំពេញកំមុំបានប្តីពីរប្តីទៅស្ដាច់ទាំងអស់បាច់តកោពីដដើមនេះណានាងហ្នឹងគ្រាន់តែប៉ះចំដៃចំជើងហ្នឹងដដើមនេះយកដល់បានមកដល់ស្វាមីពីរនាងហ្នឹងប្តីពីរហើយប្រពន្ធមួយយើងមកស្លប់តែប្រើមួយប្រពន្ធពីរប្រពន្ធបីតែនាងបញ្ញបាប៉ារបស់ក្រដល់ប្តីពីរសត្វតែស្ដាច់ទាំងអស់នឹងអានេះសំដុំដីហ្នឹងអញ្ចឹងបានតែមកទាំងអស់អញ្ចឹងណាអញ្ចឹងបានថាបើចង់ឲ្យរូបនោះក៏ល្អមានយសក៏វាល្អមានបរិបាក៏វាច្រើនមានទ្រព្យសម្បត្តិក៏វាហឺហាអិសរៈយកកធំហ្នឹងតតែយើងធ្វើទៀនហ្នឹងមានខន្តីធម៌ផងមានការអត់ធ្មត់តមកំខឹងនោះនៅក្នុងអភិធម្មលោកប្រាប់ថាពុទ្ធរធម៌ហ្នឹងយើងប្រើចិត្តពីរប្រកបដោយសមមនុស្សមួយនិងប្រកបដោយពេខាមួយប្រកបដោយសមមនុស្សគឺចិត្តរីករាយសប្បាយប្រំប្រៃដោយញោមខ្លះអញ្ចឹងក៏ដាក់បានលោកបដាគាត់អញ្ចឹងបដាដាប់ធម៌ទេសនាបដានឹងកន្លែងណាព្រោះទៅរៀងញឹមមកអានឹងសមមនុស្សហើយបើតែអង្គុយទៅបែរធ្វើហីហ្នឹងក៏ហៅពេខាចិត្តអញ្ចឹងក៏សល់ធម៌ហ្នឹងមកពីហ្នឹងមកសមមនុស្សនឹងមកពេខាអ្នកដែលធ្វើបន់បានចិត្តដឹងកើតទៅក្នុងអនាគតជាតិរូបល្អសម្ផស្សល្អស្អាតអត់យើងអីប៉ះពាល់កាយទេនឹងដោយសារនេះសង្ឃចឹងបានជាលោកឲ្យយើងខន្តីនៅខន្តីហ្នឹងបារមីមួយសច្ចៈបារមីគឺសច្ចៈធម៌និយាយពិតធ្វើអីធ្វើពិតគិតអីគិតអូពិតរសាអីរសាពិតនឹងកម្មស្រីពិតចឹងបានតែមានពិតនឹងចាំដំណើរពិតពីរពិតមួយជាកុសលពិតមួយជាអកុសលហើយ
số tập bất tăng phi nâng ta cua dân mà rõ thật chỉ ba là mấy bất vui na để lúc chặt thật chỉ ba là mấy chiều của sao là khó nó lúc trong này như kia thì chắc bằng pin của sao mình nên thì chắc thật thì chắc tầm năm sát thế thì chắc tầm năm sát mấy thằng anh mà ngay ban đầu thấy mình có biết bạch kia thì chắc mình ngay bao ban đuôi kia bạch thì chắc anh crop rồi đuôi chẳng cầm mắt là đuôi chẳng kia thì chắc thò ọt thì mình thấy lùng ngọt chẳng đi thì chắc thò lúc tầm đây cho thì chắc của sao là thò bao nhiêu thì dây ro thật năm phải chay cam mắt miền buồn miền thì dây tiệm thật thì dây tiệm bằng ruộng thì dây tiệm ai tiệm tân thì dây tiệm miền phải giàu một ta miền kia về rắc mà đi nó về sao như miền kia ra về rắc mà đi nó đồng này perut dia saya kira mani nu nang គឺសត្វតែរឿងកុសលធម៌ទាំងអស់នឹងបច្ចៈធម៌នឹងចាត់ជាបារមីអដ្ឋិដ្ឋានបារមីអដ្ឋិដ្ឋាននឹងបានន័យថាតាំងទុកកំណត់ទុកជាយាមបំពាក់បំពន់កុសលធម៌បញ្ញកិរិយាវត្ថុដំណំមិនចេះខ្ជិលទេទានសិលនេខមៈបញ្ញាវិរិយៈខន្តីទានសិលភាវនាទាននឹងការបំពេញទាននឹងនិយាយនឹងការបំពេញនៅទានគឺថាអ្នកដែលមានអតិថានហ្នឹងណាគេតែងមានកំណត់ចិត្តគេថាមួយថ្ងៃមួយយប់បើមិនបានធ្វើទានទេគេមិនទីបាយទេព្រោះគេយល់ថាឃើញទានហ្នឹងមានអានិសង្សច្រើនទានហ្នឹងគេមិនគិតទេបោះលោកសង្ឃក៏ធ្វើមិនមែនលោកសង្ឃក៏ធ្វើសូម្បីតែសត្វទេរិឆានស្គមពិបាកមើលទៅវេទនាគេទៅបាយទីទៅក៏ឈ្មោះថាទានក៏ឈ្មោះថាទឹកឋានបារមីការតាំងចិត្តអញ្ចឹងសិលដែលជាយើងសិល5សិល8ភាវនាមយៈដែលបំពេញនៅកុសលធម៌ផ្នែកខាងចម្រើនសមថៈនិងវិបស្សនាដែលយើងឆ្លងចម្រើនមកមានអនុសតិមានពុទ្ធិនសេរលឹកគុណពុទ្ធធម៌មានសេរលឹកគុណពធសង្ឃានសេរលឹកគុណប្រសង្ឃឬក៏ណាមសង្ឃសេរលឹកដង្ហើមផ្សេងចូលអញ្ចឹងទៅនឹងគេហៅទឹកឋានបារមីតាំងទុកនឹងជាប់ហូរបណ្ដាច់អបច្ចាយណៈគឺតាំងទុកនៅសេចក្តីគោរពកោតក្រែងឃើញចាស់មកលើកដៃគោរពនៅទូមានចិត្តអញ្ចឹងកំណត់ចិត្តអញ្ចឹងឃើញលោកសង្ឃស្វាយគុំប្រកោតរៀបច្បងលើកដៃគោរពនមស្ការអញ្ចឹងទៅសិតតែកុសលធម៌ទាំងអស់វិយាវចមយៈតាំងទុកនៅសេចក្តីប្រឹងប្រែងតែទៅវត្តនឹងធ្វើរោងទៅវត្តនឹងរៀបចំតុទៅវត្តនឹងជំរះស្មៅទៅវត្តនឹងសម្អាតវត្តទៅវត្តនឹងបំរើភ្ញៀវវត្តនឹងដាំបាយគេតាំងទុកយ៉ាងណាកំណត់ចិត្តគេយ៉ាងមកគេថាទៅជួយបុណ្យនឹងមកយប់មួយថ្ងៃនោះពេញមកយប់មួយថ្ងៃហ្នឹងមកបើថាពីយប់ពីថ្ងៃពេញពីយប់ពីថ្ងៃអញ្ចឹងគេតាំងទុកអញ្ចឹងដើម្បីកុំឲ្យគេរើរូបគេហៅយ៉ាងវាតាំងវាអ្នកដែលមិនបានតាំងទុកហ្នឹងច្រើនតែយ៉ាងវាតាំងវាតាមតបានណាមកបិណ្ឌក៏មកគេទៅដល់ទៅដល់ខក៏ស្ដាប់គេទៅបើទៅដាក់បាបដាក់គេទៅចង់ដាក់ក៏បានចង់ទៅផ្ទះក៏បានចង់ទៅបន់ក៏បានចង់ឡប់ទៅវិញក៏បានទៅមុខក៏បានទៅក្រោយក៏បាននឹងអត់មានអត្តដ្ឋានទេអ្នកគេអត្តដ្ឋានគេតាំងហ្មងគេថាទៅធ្វើបន់ប្រហែលថ្ងៃប៉ុណ្ណឹងហ្មងឥឡូវមកមានសេចក្តីដំណើររឿងមួយនៅក្នុងសម័យព្រះណាមានមហាបាសកាម្នាក់គាត់ដាប់ធម៌ទេសនាតើគាត់ដាប់ធម៌ទេសនានឹងចោល500មកពាត់ព្រះគាត់ដើម្បីផ្លត់ហើយគាត់គេមកប្រាប់ថាឥឡូវចោលជីអង្គដងចូលហើយក៏ប្រាប់គាត់ថាអត់ទេស្ដាប់ធម៌អត់មិនឲ្យខុសធម៌ទេជាប់ស្ដាប់ធម៌អញ្ចឹងហើយចោលនឹងឲ្យចាំប្រាច់វាមានអ្នកក្រុមសម្រាប់ជីកមានអ្នកក្រុមសម្រាប់យាមមានអ្នកក្រុមសម្រាប់ឲ្យចាំជ័យហ្នឹងឲ្យតែជ័យហ្នឹងក្រឡើងជាមរៃចាក់ប្រាប់ងាប់មកហើយដល់ទៅចោលទៅជីកអង្គមកប្រាប់គាត់ថាអើគេជីអីជីទៅខ្ញុំមិនរវល់ទេខ្ញុំជាប់ស្ដាប់ធម៌ទេសនា
Ở kia tại mưa tới chào chị ai chị ta đo cái tốt kia mà do mía học nhà tiền dân ơi do mía ai do ai do đây do ai do tay cha thì do tay nó khi bằng phật cấp phò tisna để cấp sai của to khoi from cao tầng lái to tầng ở tay na hủy để sao nè tên han ba mươi ba con đó to tầng on rơi từ súng rơi bằng bơ rơi từ mắt mà ai con đấy mà không vai cùng có sông tuột con ở có phải chun ao từ buộc tư ba thành gây nhẹ ho tử nếu là tên han ba mấy cái tăng trọng trần với là tên han nó không mà đôi chuyện này riêng sâu cái nắp hàn riêng mà màu chẳng tao mong mình phục đầm bay ca trên đây riêng gì lấy tất than thành phơi kho mà màu bầm không mong thổ thế tất than năng dân cái tăng tụng dân chẳng bàn này thư của so kho trong óc so như tất than bà mày mới tăng tụng rồi chứ thành năng bàn thư đủ bình hòn chẳng màu thư con nái tại đường không khoản việc viên chất cầm nón đó là cây là ca rất ban còn phải mê ta ba mấy cứ mê ta thọ mê tán cứ cầm nơi vô thịt đây